បាទទ្រូទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅពេលនេះសូមអញ្ជើញលោកអ្នកតាមដានទស្សនាការផ្សាយផ្ទាល់នៅព័ត៌មានរបស់ទ្រូទស្សន៍បាយ័នជាដំបូងនេះយើងខ្ញុំជម្រាបជូនព័ត៌មានក្នុងប្រទេសបាទទ្រូទស្សនិកជនជាទីគោរពនៅព្រឹកមិញនេះសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញសម្ពោធដល់ដំណើរការនៅសន្តិគមនិងផ្លូវបេតុងកៅស៊ូ3ខ្សែនៅរមណីយដ្ឋានឋានសួគ៌បូកគោដែលស្ថិតនៅក្នុងខេត្តកំពតនៅព្រឹកថ្ងៃទី3ខែឧសភានេះសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានអញ្ជើញជាអធិបតីនៅក្នុងពិធីសម្ពោធដាក់ឲ្យដំណើរការសន្តិគមនិងផ្លូវបេតុងកៅស៊ូ3ខ្សែនៅរមណីយដ្ឋានឋានសួគ៌បូកគោអៅដមខូចគុនហួរអភិបាលខេត្តកំពតបានថ្លែងជំរាបជូនគណៈអធិបតីអំពីរបាយការណ៍នៃការបើកឲ្យដំណើរការសន្តិគមនិងផ្លូវបេតុងកៅស៊ូ3ខ្សែនៅពេលនេះអៅដមបានថ្លែងបន្តដឹងថាខេត្តកំពតជាខេត្តដែលមានសក្តានុពលទាំងផ្នែកកសិកម្មនិងឧស្សាហកម្មនានានិងទាក់ទាញភ្ញៀវទេសចរដែលជាផ្នែកឧស្សាហកម្មគ្មានផ្សែងដ៏សំខាន់ខេត្តកំពតបានទទួលភ្ញៀវទេសចររយៈពេល4ខែនៅដើមឆ្នាំ2012មានចំនួនជាង30ម៉ឺននាក់នាយកប្រតិបត្តិនៃក្រុមហ៊ុនសុខោតែលបានជម្រាបជូនពីរបាយការណ៍សាងសង់ហេដ្ឋារចនាសម្ព័ន្ធនៅរមណីយដ្ឋានបូកគោមានកម្ពស់1075ម៉ែត្រក្រុមហ៊ុនបានសម្រេចវិនិយោគអភិវឌ្ឍនៅឆ្នាំ2007ចាប់តាំងពីការសាងសង់ត្រូវចំណាយពេលវេលាយ៉ាងច្រើនដោយសារតែអាកាសធាតុនិងភ្លៀងយ៉ាងច្រើនដែលធ្វើឲ្យច្រោះបេតុងនៅពេលកំពុងសាងសង់ទម្រាំនឹងប្រែក្លាយឲ្យដំណើរការចរាចរណ៍ទៅមកបានយ៉ាងងាយស្រួលបែបនេះបើតាមជំនឿបានលើកឡើងថាការឡើងកំសាន្តនៅលើភ្នំបូកគោដូចឡើងទៅឋានសួគ៌ហើយដូច្នេះហើយបានជាក្រុមហ៊ុនបានដាក់ឈ្មោះកន្លែងនេះជារមណីយដ្ឋានឋានសួគ៌បូកគោការចំណាយលើការសាងសង់នេះអស់ចំនួនជាង200លានដុល្លារអាមេរិកហើយក្នុងគម្រោងអភិវឌ្ឍន៍ប្រមាណជា1000លានដុល្លារអាមេរិកសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានថ្លែងថាការចាប់ផ្ដើមដំណើរការសាងសង់នៅឆ្នាំ2008មានការជួបវិបត្តិហិរញ្ញវត្ថុយ៉ាងខ្លាំងដែលយើងមិនដឹងថាអាចដំណើរការបានទៀតឬយ៉ាងណានោះទេក៏ប៉ុន្តែការសម្ពោធនេះឱកាសនេះជាពេលវេលាដ៏លឿនយ៉ាងខ្លាំងដោយសារក្រុមហ៊ុនបានជំនះដោយប្រើប្រាស់ទុនផ្ទាល់នឹងការខ្ចីពីធនាគារអស់ប្រមាណ200លានដុល្លារក្នុងគម្រោងសាងសង់ថវិកាប្រមាណជា1000លានដុល្លារអាមេរិកនោះសម្តេចតេជោហ៊ុនសែនបានបន្តទៀតថាក្រុមហ៊ុន3បានដាក់ពាក្យមកវិនិយោគនៅភ្នំបូកគោនេះដោយក្រុមហ៊ុន2មកពីបរទេសក៏ប៉ុន្តែគេទាមទារមកវិនិយោគឯការសាងសង់ផ្លូវជាបន្ទុករបស់រដ្ឋាភិបាលក្រុមហ៊ុនបរទេសមួយទៀតសាងសង់ផ្លូវតែត្រូវបង់លុយឯក្រុមហ៊ុនទី3ជាក្រុមហ៊ុនក្នុងស្រុកដែលជាក្រុមហ៊ុនសុខោតែលនេះទទួលវិនិយោគដោយសាងសង់ផ្លូវមិនបង់ប្រាក់និងវិនិយោគហេដ្ឋារចនាសម្ព័ន្ធនៅទីនេះដូច្នេះយើងត្រូវតែគ្រប់គ្រងក្រុមហ៊ុនក្នុងស្រុកសម្តេចតេជោថ្លែងកោសសារចំពោះសក្តានុពលនៅក្នុងខេត្តកំពតមានដូចជារោងចក្រផលិតស៊ីម៉ងត៍អគិសនីភ្នំកំចាយទីតាំងផលិតអំបិលមានការរីកចម្រើនយ៉ាងខ្លាំងប៉ុន្តែសម្តេចបានលើកឡើងថានៅកណ្ដាលទីរួមខេត្តមិនទាន់មានការអភិវឌ្ឍរីកចម្រើននោះទេអ្វីដែលកន្លងមកមានការមានចាប់តាំងពីឆ្នាំ2006រហូតដល់សប្តាហ៍ថ្ងៃនេះនៅតែដដែលមិនទាន់មានការអភិវឌ្ឍនោះទេដោយបន្តថាយើងតាក់ទាញភ្ញៀវទេសចរតាមរយៈប្រព័ន្ធផ្សព្វផ្សាយជាកត្តាសំខាន់មួយហើយក៏ប៉ុន្តែការទទួលភ្ញៀវទេសចរត្រូវបម្រើសេវាកម្មឲ្យបានល្អនិងតម្លៃសមរម្យធ្វើឲ្យភ្ញៀវទេសចរមកកំសាន្តហើយចង់មកកំសាន្តម្ដងទៀតសក្តានុពលនៅខេត្តកំពតមានសារៈសំខាន់យ៉ាងខ្លាំងណាស់ដែលនៅខេត្តដទៃមិនមាននោះទេរដ្ឋមន្ត្រីក្រសួងសុខាភិបាលអំពីវិនិយោគគ្រប់មជ្ឈដ្ឋានទាំងអស់ព្យាយាមបន្ថែមទៀតក្នុងការផ្តល់ឈាមដោយស្ម័គ្រចិត្តមជ្ឈមណ្ឌលជាតិផ្តល់ឈាមបើកសិក្ខាសាលាពិគ្រោះយោបល់ស្តីពីផែនការយុទ្ធសាស្ត្ររបស់កម្មវិធីជាតិផ្តល់ឈាមឆ្នាំ2013-2017រសៀលថ្ងៃទី2មេសានៅសន្តាគារ Sofitel រាជធានីភ្នំពេញក្រោមអធិបតីភាពអាដាមវជ្ជបណ្ឌិតម៉ាំប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកវជ្ជបណ្ឌិតថុកកំចេញប្រធានមជ្ឈមណ្ឌលជាតិផ្តល់ឈាមមានប្រសាសន៍ថាផែនការយុទ្ធសាស្ត្ររបស់កម្មវិធីជាតិផ្តល់ឈាមឆ្នាំ2013-2017គឺជាផែនការយុទ្ធសាស្ត្រទី3បន្ទាប់ពីគោលនយោបាយជាតិសវត្ថិភាពឈាមនិងផែនការយុទ្ធសាស្ត្រអតិភិបឆ្នាំ2003និងផែនការយុទ្ធសាស្ត្រឆ្នាំ2007-2011
อาดอมวิจารณ์มันดมอมบนเฮงบานอภิวเนียวอเมริกาเจอรุ่งบันแทนเตี้ยปีกรบประจัดทานแต่งอ้อได้แปะป้อนจมูกนังกรรมวิธีจิตประชิมขนมกาปดาชิมได้สมัครเจ็ดจีพีเซมันตีแปดธนาจิตมันตีแปดแคทเจอรุ่งอนุวัติยุทธศาสตร์กรรมวิธีประชิมชั่งปีป้อนดับใบดับปีป้อนดับปรำปีอาจจะตัวบานจุกใจ มาเชื่อมันโดนจีดหนึ่งมันโดนดาวเชียมแค่แต่งออกคือเตยแต่ขัดคำสับสายหนึ่งบางการกาเจอรุ่นดาวเชียมดาวสมาร์จขนมจำนวนอยู่บนจีพีเซสเซนิสต์หนึ่งมันเตยดิจการแต่งออกอนุวัตตามอนุสาดอกปงปูรบสมเด็จโจฮอนไซน์ในจรวดธรรมไตรในประเด็นจีนจากกัมพูชีได้บ้านจำรวนหนึ่งกองตรอดอกกาดาวเชียมดาวสมาร์จขนมจำนวนประจีประวัติตัวเตย จะแสดงสมาคมจุบจนกัมพูชีขัดกันดาบันสหการจมวยไม่ใช่มันโดนจิตปดาวเชียมบังการยุทธเนกาปดาวเชียมมวยปลันลิบยังสกัมจิบันตอบันตอบมาสำหรับโปรดมินจิบันโตสในปีดำเนินเทศนาการศึกษาระบอบคณะปฏิพูกระทรวงอบรมยุวชนในเกล้าในประเทศออสเตรเลีย ชายตบตัวนังการเชื่อระบบกระทรวงอบรมนังอภิวัตโกมาประเทศออสเตรเลียแอดัมเอ็มสตีรัฐมนตรีกระทรวงอบรมยุวชนในเกล้าบานดึกนอนคณะปฏิพูอบรมอันเชื่อจะทัวเทสนาการศึกษาดัมเบย์ปงเริงในกิจสัมปทาบัตรการวิชาอบรมนังสวรรค์ยุลปิกาอภิวัตวิชาอบรมออสเตรเลียในตีกรงอเดเลดปิดไงตีมาเผยใบดอกไงตีมาเผยปรำปีไข่เมษาชนำปีปอนดับปี ขนงอำลองเปิลสนาในตีกรองอเดเลดแอดัมเอ็มสตีในคณะปฏิพูบานจูปิพิษาการงี้ชมวยลูกจุ่มติวเกรสโปโตเลซีรัฐมนตรีกระทรวงอบรมนังอภิวัตในรัฐออสเตรเลียขันทบงในมาสตับบอดบางฮันปิกกิจดำเนินการครุกครงนังอภิวัตวิสัยอบรมออสเตรเลียตามใบประปอนวิมาจการนังวิสามาจการ ขนงจำนวนปีพิษาการเงี้ยลูกจุ่มตีรัฐมนตรีอบรมในรัฐออสเตรเลียขันทบงบานชีบีปิกาอภิวัตวิสัยอบรมออสเตรเลียดาวิปไอเตลโกนโยบายอบรมระบบรัฐปิบาลสะป้อนแผนการยุทธศาสตร์เนรจนาสมป้อนเกิดตุ่มเนตุ่มนองการเงี้ยจับปิดหน้ากระดาษรถดัดหน้าสลาเรียนนังการชูรูระบบสะคุ้มขนงการอภิวัตวิสัยอบรมนังบดมดาระบบประเทศออสเตรเลีย คณะปฏิพูกบาลเอ็นจิ้งเตเตสนาในตามคริสตันวันดาลกรุ๊ปกรมราชศึกษาบอร์ดออสเตรเลียขันทบงหายตามระยะในดำเนินเทศนาเกตนิกบาลนอมงในเกตสัปปะติบัติกาวิสัยอบรมจากออปเปอร์ซาเรเบียงโปรตีสแห่งปีแอดัมเอ็มสตีนึงคณะปฏิพูกบาลเอ็นจิ้งดอลมิโตโปรตีวินในประเทศไทยมาเผยปรับใบไข่เมษาชั่งน้ำปีปอนด์ปีประกอบด้วยสปอร์ตพีบ ไปที่จุดสำนักสำนักจมวยเมกรุสซาปะในคมเชติลประทังไงตีมวยอุสเพียโลจิมเตียวโซแพทาวีอนุประเทศคณะปงรังมูลฐานคัดกันดาอนุประเทศคณะปงรังสโลกินสไวน์ดังจีประเทศคณะปงรังมูลฐานคมเชติลคงกุบปงสไวน์บ้านอันเจนจุดสำนักสำนักจมวยเมกรุสซาปะรบกันหนาปะโปรจิจนกัมพูชีคมเชติลได้ไปเชียนแต่การกับบัชนาในทังไงตีใบมิถุนาในเปลือกขังหมก ในขณะอาการนี้โลจิมติวสุเพทาวีบันทลายเลือกสอสาวจมพัวการขัดความบำเพ็ญเพรกันระบบมนตรีปะมูลฐานกรุบขณะได้บันบำราสกับเพียบขนงจรณากันหนาปะโปรจิจนกัมพูชีตั้งปิดามเรียงหมอกจีปิเซกาปงรังนึงปงเรศสมาชิกไทยระบบกันหนาปะโปรจิจนกัมพูชีในมูลฐานโลจิมติวบันบรรจัดทางกันหนาปะโปรจิจนกัมพูชีกรามการเด็กน้องมัดบอลสำหรับอย่างใบจีปิเซสำหรับอาแกะมหาเสนาปะเดโจฮอนเซนบันกรุบกรองเด็กน้องประเทศจีตั้งปีบันไดเตเต้เช่นปีกำนอแพ่พ่อง ได้บรรจุตกดาวระบอบประไลปุสะปอลเปิดระหดยังเมียนเอาไว้กรบแบบยั้งในไงนี่โลกจิมเตียวบานดังพญาดอกกรมประชาคมสาขาอนุสาขาปะประเทศในนุประเทศกรมปะสมาชิกสมาชิกปะจีปิเซเมกรุสาปะแต่บดองเตยบรรโตปงเรงหนึ่งปงริสมาชิกปะปงเรงสัตย์อารมณ์กาจิเจลิกาเด็กนอมระบกนับปะได้เมียนกรรมวิธีนโยบายเด็กนอมดาวตรมเตยเตรียมแหลกขณะเตยจิรุมวัชนาวจิระเฮกรมประชาสังกัด อาณาติบัยในไงติบัยมีเท่านั้นน้ำปีปอนด์ปีขามงนี้บานกรุบกรุบเนี่ยชลิตอาการนู้นลงจมติวบานนมโยกอำนาจรูมีไอกรมจำนวนดับปรามเครื่องไอดีมือเครื่องไอหมู่อาณาปะหนึ่งทวีการอุปถัมภ์ดอกกองกำลังกับปีหนึ่งสมาชิกเมกรุสตาปะพองได้ กาบอชนาทเชื้อเรื้อกรบซาคุ้มสังกัดในเปรคมงนี้มันเมนดับใบนานาเมเนนุเตคือดับใบเกเนปะแต่มูลนั่นดับใบเชิดเจิ้งที่เนบานในซอกสันติพิบนังกาอภิวัตนี่คือการเลือกลางระบบไอดัมยิมนอลเซนอนุปทินธนาคารโจชวยสโลเปรกบะขนมปิธีจูบสนสนาจมวยนังอนุปทินประทินกรมปะนังสมาชิกสมาชิกาเกเนปะโปรจิชนกัมพูชีจำนวนบุญโดยเนี่ยโมปิภูมิครั้งนังภูมิตุงกาย
ក្នុងឃុំស្នោស្រុកព្រែកកបាខេត្តតាកែវកាលពីព្រឹកថ្ងៃទី1ខែឧសភាឆ្នាំ2012ឯកឧត្តមបានក្រៅរំលឹកដល់ប្រធានអនុប្រធានក្រុមបកត្រូវគ្រប់គ្រងសមាជិកបកក្នុងបកឲ្យបានល្អនិងយកចិត្តទុកដាក់ពង្រឹងសមាជិកបន្ថែមប្រធានក្រុមនិងសមាជិកបកត្រូវស្គាល់គ្នាស្រឡាញ់គ្នាសាមគ្គីគ្នានិងជួយគ្នាទៅវិញទៅមក ត្រូវអប់រំសមាជិកបកឲ្យស្រឡាញ់គាំទ្រគណៈបកប្រជាជនកម្ពុជានិងត្រូវដឹកនាំសមាជិកទៅចុះឈ្មោះបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នាត្រូវធានាថាសមាជិកទាំងអស់បានទៅបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាដោយប្រកាសពិសេសការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី3ខែមិថុនាខាងមុខនេះ នៅសៀលថ្ងៃដោយដែលនោះដែរអែដាមអនុប្រធានក្រុមការងារថ្នាក់កណ្ដាលគណៈបកប្រជាជនចូលជួយស្រុកព្រៃកប្បាសក៏បានចុះជួបសំណេះស្នើជាមួយនឹងគណៈកម្មការបកឃុំសាខាបកភូមិនិងប្រធានក្រុមបកចំនួន400នាក់នៅភូមិស្នោនិងភូមិធំវិន័យក្នុងឃុំស្នោស្រុកព្រៃកប្បាសខេត្តតាកែវហើយអែដាមយឹមណុលសេនក៏បានផ្ដំផ្ញើដល់សមាជិកបកទាំងអស់ត្រូវបន្តធ្វើអំពើល្អចូលជួយប្រជាប្រដ្ឋឲ្យបានទាន់ពេលវេលានៅពេលជួបប្រទេសកូឡុំបានិងជួបក្រ
ានគង់វង្សពិសេសត្រូវគៀងគរសមាជិកបករបស់ខ្លួនឲ្យបានច្រើនព្រោះការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នឹងប្រព្រឹត្តទៅនៅថ្ងៃទី3ខែមិថុនាឆ្នាំ2012ខាងមុខនេះខេត្តរតនគិរីប្រពួបអនុសាវរីយ៍លេខទី126ទិវាពលកម្មអន្តរជាតិ1ឧសភាតំណាងកម្មករនយោជិតនៃក្រុមហ៊ុន Sifraber Limited បានបើកភូមិមកពីភូមិចំនួន7បានចូលរួមអបអរសាទរនិងប្រពួបអនុសាវរីយ៍លេខទី126នៃទិវាពលកម្មអន្តរជាតិ1ឧសភាក្រោមអធិបតីភាពលោកប៉ៅហំផានអភិបាលនៃគណៈអភិបាលខេត្តរតនគិរីទិវាពលកម្មអន្តរជាតិ1ឧសភាលើកទី126នេះបានប្រពើនៅក្នុងបរិវេណក្រុមហ៊ុន Sphereber Limited ជាក្រុមហ៊ុនវិនិយោគចំការកៅស៊ូរបស់រដ្ឋស្ថិតនៅក្នុងភូមិ2សង្កាត់កាចាញ់ក្រុងបានលុងខេត្តរតនគិរីលោកសុនបញ្ជាប្រធានមន្ត្រីការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈខេត្តបានឡើងអានដោយរំលឹកឡើងនូវប្រវត្តិទិវាពលកម្មអន្តរជាតិ1ឧសភាដែលបានកើតដោយការតស៊ូក្រោកឡើងវិញពីសំណាក់ពលករកម្មករដែលរងការជិះជាន់គៀបសង្កត់ពីប្រទេសមូលធនមួយចំនួនតាមការត្រួតត្រារបស់ពួកថៃកែនៅប្រទេសអាមេរិកដែលបានបង្ខំឲ្យពលករកម្មករធ្វើការលើសកម្លាំងពី10ម៉ោងទៅ12ម៉ោងនៅក្នុងមួយថ្ងៃរហូតដល់ឆ្នាំ1990ឆ្លើយតបការតស៊ូរបស់កម្មករនិងសហជីពបារាំងកម្មករនៅបណ្ដាប្រទេសដូចជាអាល្លឺម៉ង់ស្វីសប៉ូឡូញអ៊ីតាលីបានធ្វើកតកម្មទាមទារឲ្យអនុវត្តនៅលក្ខខណ្ឌការងារ8ម៉ោងក្នុងមួយថ្ងៃនិងកំណត់ប្រាក់បៀវត្សជាអបបរមាចាប់ពីពេលនោះមកថ្ងៃ1ឧសភាត្រូវបានរសារទុកជាថ្ងៃអនុស្សាវរីយ៍ជាប្រវត្តិសាស្ត្រមានប្រពៃណីសាមគ្គីតស៊ូរបស់កម្មករលើសកលលោកដល់ឡែកនៅកម្ពុជាចាប់តាំងពីឆ្នាំ1969យើងគឺជាសមាជិករបស់អង្គការពលកម្មអន្តរជាតិ ILO ហើយថ្ងៃទី1ឧសភាគឺជាថ្ងៃបុណ្យអធិកអធមរបស់កម្មករនយោជិតកម្ពុជាជារៀងរាល់ឆ្នាំជាក្នុងឱកាសនោះអាដាមប៉ៅហំផានបានមានប្រសាសន៍ផ្ដាំផ្ញើដល់បងប្អូនកម្មករនយោជិតត្រូវត្រៀមខ្លួនទៅបោះឆ្នោតដែលបានគ្រប់គ្រប់គ្នាជាពិសេសគឺដើម្បីកុំឲ្យខាតពេលវេលាសូមបងប្អូនមេត្តាពិនិត្យវត្តមានសម្រាប់បោះឆ្នោតដើម្បីពិនិត្យលេខរៀងឲ្យបានត្រឹមត្រូវទើបជាការងាយស្រួលម្យ៉ាងទៀតគឺត្រូវបងប្អូនប្រជាពលរដ្ឋទាំងអស់គឺត្រូវរួមគ្នាអនុវត្តនៅគោលនយោបាយភូមិឃុំមានសុវត្ថិភាពប្រកបដោយសុវត្ថិភាពដើម្បីឈានទៅអភិវឌ្ឍភាពរីកចម្រើននៅក្នុងមូលដ្ឋានដល់ឡែកនៅខេត្តប៉ៃលិនឯណោះវិញប្រធានគណៈកម្មាធិការបកខេត្តបានជួបសំណេះសំណាលជាមួយនឹងសមាជិកសមាជិកាគណៈបកប្រជាជនកម្ពុជាមកពីសង្កាត់ទូលវាសរុបប្រមាណជា550នាក់នៅព្រឹកថ្ងៃទី2សុភាឆ្នាំ2012គណៈបកប្រជាជនកម្ពុជាខេត្តប៉ៃលិនអាដាមអ៊ីឈៀនសមាជិកគណៈកម្មាធិការកណ្ដាលនិងជាប្រធានគណៈបកប្រជាជនកម្ពុជាខេត្តប៉ៃលិនបានជួបសំណេះសំណាលជាមួយនឹងសមាជិកសមាជិកាគណៈបកប្រជាជនកម្ពុជាមកពីសង្កាត់ទូលវាចំនួន550នាក់អាដាមអ៊ីឈៀនបានលើកឡើងថាក្រោមនយោបាយឈ្នះឈ្នះរបស់គណៈបកប្រជាជនកម្ពុជាបានធ្វើឲ្យប្រទេសជាតិមានសុខសន្តិភាពនិងការបរួបរួមជាតិពិតប្រាកដហើយព្រមទាំងបានខិតខំស្ដារកសាងនិងអភិវឌ្ឍប្រទេសឡើងវិញឲ្យមានការរីកចម្រើនគ្រប់វិស័យអៅដាំបន្តថាមានតែគណៈបកប្រជាជនកម្ពុជាទេដែលរួមសុខរួមទុក្ខរស់នៅជាមួយនឹងប្រជាជននិងជួយសង្គ្រោះ
ការពីប្រជាជនជនិតទួក្នុងកលៈទេសៈនៅកដោយដែលបញ្ហានេះធ្វើឲ្យប្រជាជនគ្រប់ស្រទាប់វណ្ណៈនៅតែបន្តគាំទ្របេក្ខភាពសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនធ្វើជានាយករដ្ឋមន្ត្រីដើម្បីបន្តដឹកនាំប្រទេសតទៅទៀតឯដំបានផ្ដាំផ្ញើដល់គណៈកម្មាធិការបកគ្រប់លំដាប់ថ្នាក់ទាំងអស់ត្រូវបន្តពង្រឹងអនុវត្តគោលនយោបាយរបស់គណៈបកនិងផែនការយុទ្ធសាស្ត្រសម្តេចជំរុញការពង្រឹងអភិវឌ្ឍមូលដ្ឋានឲ្យក
จำนวนสมาชิกน้องครองระวังล้วนหนึ่งจุ่มรุ่นเอาการทั่วตาสนับบันหนึ่งปอดมีนสมทบบันปอดมีนบอชนาทหายเตยช่วยปัญจุนายน้อมเอาสมาชิกสมาชิกาเซนเตียดโยลการแต่ฉบับอัมพีกุลยบายสลายหนึ่งชื่อเชะหรือการดึกนอระบอกแกนปะโปรจิจุนกัมพูชีหนึ่งบอชนาทกรมเตลแกนปะโปรจิจุนกัมพูชีน้องอนันต์ในกาบอชนาทกรมประสาคุ้มในไงติใบไข่มีธนาขมุกนิอบานครุกนี้ สถานทูตสหรัฐอเมริกาจมวยหนึ่งคณะอภิบาลแคทอดอมินเจย์การปิดประกาศการตีปีข่าวอุตสาหกรรมชนะปีปอนด์ปีในสลากแคทอดอมินเจย์มีนเรียบจำการประชุมวิพีสากังงี้จมวยหนึ่งคณะอภิบาลแคทอดอมินเจย์ได้การปิดพิจารณาในบ้านประกาศกรมอัตราเพียบอาดัมไปสุขันอภิบาลแคทอดอมินเจย์นั่งโลกแบรนด์สเตเบียประมุ่นไตรการยลายในโยบายรัฐบาลสถานทูตสหรัฐอเมริกาประจำตีกรองพนมเปญ ลูกแบรนด์สเตเบียบานบัญชีติดทากรมนองจุ่มเพียสายในปีนี้คือมีนจำนองสเปนยอลอาการแต่ฉบับปีศักดิ์สันติพิษในตามสายบรรทัดพรมแดนและทลอบมีนปัญหามันปรากฏได้ในปีกันลองหมกหนุ่มเจ้าชายลอยท็อปแอดดอมไปสุขันขนมเนียมกันอาภิบาลแคทสมทลายอำนาจกลุ่มจุ่มปุษฐานตู้สหรัฐอเมริกาได้แต่งตายอย่างจิตตกได้จุ่มปูโปรจิจนกัมพูชีจำนายไอปัญหาสันติสักในตามสายบรรทัดพรมแดนได้มีนปัญหาเนียเปียกันลองหมกหนุ่มเคยทามกดาปีนี้คือกรามการดักนอมระบาดสเตเบียโจเชียนิจรอดทมันไตรบ
ប្រទេសទាំងពីរកម្ពុជានិងថៃ ប៉ាត្រូទេស្តេជុនជាទីមេត្រីព័ត៌មានក្នុងប្រទេសដែលយើងខ្ញុំបានជម្រាបជូននៅពេលនេះចប់តែប៉ុណ្ណេះសូមអញ្ជើញលោកអ្នកបន្តសម្រាប់ព័ត៌មានអន្តរជាតិជាដំបូងក៏ស្ដីពីលោកអូបាម៉ាបានចុះកិច្ចប្រឹងប្រែងជាមួយនឹងប្រទេសអាហ្វហ្កានីស្ថាននៅក្នុងដំណើរទស្សនកិច្ចដ៏ស្ងាត់ស្ងៀម ប្រធានាធិបតីរបស់សហរដ្ឋអាមេរិកបារ៉ាក់អូបាម៉ាបានធ្វើដំណើរបំពេញទស្សនកិច្ចយ៉ាងស្ងាត់ស្ងៀមទៅកាន់ប្រទេសអាហ្វហ្កានីស្ថានកាលពីថ្ងៃពុធម្សិលមិញដែលដំណើរទស្សនកិច្ចនេះហាក់ដូចជាលួចលាក់បំផុតលោកអូបាម៉ាបានដឹងថាការធ្វើសង្គ្រាមនៅក្នុងប្រទេសនេះនឹងត្រូវបានបញ្ចប់នៅក្នុងរយៈពេលដ៏ខ្លីខាងមុខក្នុងការអនុវត្តនូវការផ្លាស់ប្តូរគោលនយោបាយថ្មីរបស់សហរដ្ឋអាមេរិកបន្ទាប់ពីមរណភាពរបស
ហើយលោកអូបាម៉ាក៏បានចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយជាមួយនឹងលោកប្រធានាធិបតីហាមីតការ៉ៃដើម្បីពង្រឹងចំណុចអាមេរិកអរិយាពេលដប់ឆ្នាំសម្រាប់ប្រទេសអាហ្វហ្កានីស្ថានបន្ទាប់ពីកងយោធារបស់អង្គការណាតូនឹងត្រូវចាក់ចេញពីប្រទេសនេះនៅក្នុងឆ្នាំ2024ដល់2019ខាងមុខដែលជាឱកាសសម្រាប់អាហ្វហ្កានីស្ថានការពារសន្តិសុខដល់ខ្លួនឯង ព័ត៌មានជាបន្តទៀតគឺស្ដីពីនាយករដ្ឋមន្ត្រីរបស់ប្រទេសម៉ាលីបានអំពាវនាវឲ្យអ្នកគាំទ្រនិងប្រឆាំងរបបយោធាមានការស្ងប់ស្ងាត់លោកនាយករដ្ឋមន្ត្រីរបស់ប្រទេសម៉ាលីម៉ូឌីបូឌីអារ៉ាបានចេញសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃពុធម្សិលមិញឲ្យប្រជាប្រដ្ឋដែលគាំទ្រនិងប្រឆាំងរបបដឹកនាំដោយកម្លាំងយោធាមានការស្ងប់ស្ងាត់ជៀសវាងបង្កអំពើហិង្សាកាប់សម្លាប់គ្នាកាន់តែខ្លាំងថែមទៀតសេចក្តីថ្
ដែលបានបង្ហាញពីសមត្ថភាពក្នុងប្រទេសនេះនឹងមានទ្រង់ទ្រាយកាន់តែធំឡើងថែមទៀតហើយការបាត់បង់ជីវិតមនុស្សនឹងមានកាន់តែច្រើនថែមទៀតបើសិនជាប្រជាប្រដ្ឋនៅតែងើបឡើងបបោតាមរយៈការរត់ចោលទៅធ្វើជាកងទ័ពស្ម័គ្រចិត្តនិងវាយប្រយុទ្ធជាមួយកងកម្លាំងរបស់របបដឹកនាំយោធា
ចំពោះការធ្វើពាណិជ្ជកម្មសេរីរវាងចិននិងកូរ៉េខាងត្បូងកំពុងតែរីកចម្រើនទៅមុខរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មចិនលោកឆេនដេមីងបានជួបពិភាក្សាជាមួយលោកប៉ាក់តៃហូរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មកូរ៉េខាងត្បូងនៅក្នុងទីក្រុងប៉េកាំងប្រទេសចិនកាលពីថ្ងៃពុធម្សិលមិញក្នុងពេលធ្វើសន្និសីទសារព័ត៌មានក្នុងទីក្រុងនេះលោករដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មប្រទេសទាំងពីរក៏បានប្រកាសឲ្យដឹងអំពីកិច្ចពិភាក្សាដែលផ្ដោតសំខាន់ទៅលើការធ្វើពាណិជ្ជកម្មសេរីសម្រាប់ប្រទេសទាំងពីរដែលហៅកាត់ថា FTA សេចក្តីរាយការណ៍របស់ទីភ្នាក់ងារសារព័ត៌មាន CCTV ឲ្យដឹងថាក្រៅពីការពិភាក្សាស្ដីអំពីការធ្វើពាណិជ្ជកម្មសេរីតំណាងមេដឹកនាំប្រទេសទាំងពីរក៏បានពិភាក្សាលើផ្នែកនយោបាយការវិនិយោគរួមទាំងវិស័យផ្សេងៗដែលមានផលប្រយោជន៍ដល់ប្រជាពលរដ្ឋប្រទេសទាំងពីរនាពេលខាងមុខកូរ៉េខាងត្បូងជាប្រទេសធ្វើពាណិជ្ជកម្មធំបំផុតទី3របស់ចិនដោយក្នុងឆ្នាំ2011ការធ្វើពាណិជ្ជកម្មមានទឹកប្រាក់ចំនួនជាង245,000,000,000អាមេរិកហើយការធ្វើពាណិជ្ជកម្មជាបន្តបន្តមកទៀតនេះមានចំនួនកើនឡើងដល់ចំនួន 18.6% ថែមទៀតតនកម្មនឹងកាត់មានបើសិនជាសដងខាងត្បូងនិងសដងនៅតែវាប្រហាគ្នាលោកស្រីអាយកែរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅអង្គការសហប្រជាជាតិស៊ូសានរាយបានមានប្រសាសន៍កាលពីថ្ងៃពុធម្សិលមិញនៅទីស្នាក់ការអង្គការសហប្រជាជាតិថាក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានយល់ព្រមដាក់គំនាបតនកម្មទៅលើប្រទេសសដងនិងសដងខាងត្បូងបើសិនជាប្រទេសទាំងពីរទទួលបរាជ័យនៅក្នុងកិច្ចពិភាក្សាបញ្ចប់ចំនួនរបស់ខ្លួននោះលោកស្រីស៊ូសានរាយបានបន្តឲ្យដឹងទៀតថាដំណោះស្រាយចំនួនត្រូវបន្តចរចាទៅមុខក្នុងរយៈពេលចំនួន2សប្តាហ៍ទៀតតែបើនៅតែមិនអាចរកច្រកចេញរួចនោះគម្រាមតនកម្មនឹងកាត់មាននឹងកាត់មានចំពោះប្រទេសនៅតំបន់អាហ្វ្រិកទាំងពីរនេះការសម្រេចដាក់គម្រាមតនកម្មទៅលើប្រទេសសដងនិងសដងខាងត្បូងបានធ្វើឡើងបន្ទាប់ពីក្រុមប្រទេសចំនួន15យល់ព្រមជាមួយនឹងគម្រោងដាក់គម្រាមនេះក្នុងពេលដែលប្រទេសទាំងពីរនៅតែកាត់មានការពីប្រហាគ្នាតាមតំបន់ព្រំដែនជាបន្តរហូតមកនោះចំនួនប្រទេសទាំងពីរកាត់ឡើងបណ្ដាលមកពីបញ្ហាប្រេងនិងការវិទីទឹកដីតាមតំបន់ព្រំដែនដែលឡែកនៅក្នុងប្រទេសមិចសិចឯណោះវិញមនុស្សជាច្រើននៅតែភ័យខ្លាចអំពីកម្លាំងភ្នំភ្លើងទុះភ្នំភ្លើងពពកកាតេពែលរបស់ប្រទេសមិចសិចបានបន្តផ្ទុះបាញ់ផ្សែងនិងផេះទៅលើយ៉ាងខ្ពស់កាលពីថ្ងៃពុធម្សិលមិញកាលពីខែមុនភ្នំភ្លើងមួយនេះបានបន្តផ្ទុះជាច្រើនលើកធ្វើឲ្យអាជ្ញាធរក្នុងតំបន់នោះប្រកាសពីអសន្នដល់អ្នករស់នៅតាមតំបន់ក្បែរជើងភ្នំភ្លើងត្រូវមានការប្រុងប្រយ័ត្នអំពីការរង្គើញាប់ផ្ទុះនៃភ្នំភ្លើងនេះសាលារៀនជាច្រើនត្រូវបានផ្អាកការសិក្សាបណ្ដោះអាសន្នកាលពីខែមុនតែត្រូវបានបើកការសិក្សាវិញកាលពីចុងខែមុននេះហើយរហូតមកដល់ពេលនេះក្រុមអ្នកសិក្សានៅតែប្រយុទ្ធបារម្ភភ័យខ្លាចអំពីគ្រោះថ្នាក់នៃភ្នំភ្លើងផ្ទុះនេះដដែលដោយសារតែការរង្គើនៅតែកាត់មានជាញឹកញាប់ភ្នំភ្លើងនេះមានកម្ពស់5483ម៉ែត្រនិងធ្លាប់ផ្ទុះបាញ់ព្រុសផេះឡើងទៅលើកម្ពស់ជាច្រើនគីឡូម៉ែត្រនិងជាច្រើនលើកច្រើនសាកាលពីឆ្នាំមុនហើយនៅឆ្នាំ2000ក៏ធ្លាប់មានការផ្ទុះយ៉ាងខ្លាំងបំផុតកាត់ឡើងបណ្ដាលឲ្យមនុស្សចំនួនជាង40,000នាក់ត្រូវចាកចេញពីលំនៅឋានរបស់ខ្លួនទៅកាន់តំបន់សុវត្ថិភាពចំណែកព័ត៌មានចុងក្រោយគឺស្ដីពីធនាគារអភិវឌ្ឍអាស៊ី ADB បានសន្យាជួយពន្លឿននៅកម្ពុជាសេដ្ឋកិច្ចរបស់ប្រទេសមីយ៉ាន់ម៉ាក្នុងកំឡុងពេលនៃកិច្ចប្រជុំនៅប្រទេសហ្វីលីពីនប្រធានធនាគារអភិវឌ្ឍអាស៊ី ADB ហារ៉ូហ៊ីកូគូរូដាបានចេញនូវសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃពុធម្សិលមិញពាក់ព័ន្ធទៅនឹងការលើកទឹកចិត្តដល់មេដឹកនាំរបស់ប្រទេសមីយ៉ាន់ម៉ាក្រោយពីការអនុវត្តតាមកំណែទម្រង់នយោបាយថ្មីមីយ៉ាន់ម៉ាគឺជាប្រទេសជាសមាជិកមួយរបស់ធនាគារអភិវឌ្ឍអាស៊ី ADB ក្នុងចំណោមសមាជិកសរុបរបស់ធនាគារនេះចំនួន67ប្រទេសជុំវិញពិភពលោកប៉ុន្តែប្រទេសមីយ៉ាន់ម៉ាមិនបានទទួលប្រាក់ជំនួយពីធនាគារ ADB អស់រយៈពេលជាង20ឆ្នាំកន្លងមកហើយគររំលឹកផងដែរថាកាលពីខែមុននៅក្នុងដំណើរទស្សនកិច្ចរបស់មេដឹកនាំប្រទេសជប៉ុនទៅកាន់ប្រទេសនេះមេដឹកនាំជប៉ុនបានលុបចោលប្រាក់ចម្ពាក់ចំនួន 50% ពីប្រទេសមីយ៉ាន់ម៉ាក្នុងចំណោមចំនួនទឹកប្រាក់កម្ចីសរុបចំនួន500,000 ¥ស្មើនឹងជាង60,000,000 ដុល្លារអាមេរិកដែលប្រទេសនេះបានជម្ពាក់ប្រទេសជប៉ុនព័ត៌មានជាតិនិងអន្តរជាតិដែលប្រិមត្តទូរទស្សនិកជនទើបបានទស្សនានាពេលនេះចាប់តាមប៉ុណ្ណេះសម្រាប់ពេលនេះយើងខ្ញុំទាំងអស់គ្នាសូមអរគុណសូមជម្រាបលា